ទឹកទី1ត្រៀមចាប់ផ្ដើមទី2របស់អ្នកទាំងពីរហើយក៏ធ្លាប់បាក់គ្នាពីមុនមកដែរតែយូរឆ្នាំហើយឥឡូវគឺគីឡូឡើងមួយគ្រើដូចគ្នាគឺ63.5 គីឡូក្រាមសាច់សល្អមែនទែនអត់ដល់បកគោក្រហមគុណខ្មែររបស់យើងពីណយពីមុនគាត់ចូលចិត្តឌឺបាទចូលចិត្តឌឺមែនទែនកលាគាត់ថាទោះបីជាគាត់អត់ឌឺមើលមុខគាត់ក៏ឃើញឌឺដឹងជាយ៉ាងម៉េចខ្ញុំក៏មើលឃើញចឹងដែរថាឆ្វេងហើយក៏ទាត់ស្ដាំរបស់ពីណយទៅលើយាយនីណាថាឆ្វេងយាយនីណាថាឆ្វេងទប់ជើងតិចពីណយភាគច្រើនខ្លាចកែងយាយនីណាតែម្ដងតែយាយនីណាមករយៈចុងក្រោយនេះមិនសូវប្រើកែងប្រហែលទេសួរគាត់ដែរបាទសួរយាយនីណាដែរថារយៈហ្នឹងមិនក៏មិនសូវប្រើកែងយាយនីណាថាអត់ទាន់រកកលឹះឃើញបាទពីមុនការចំនួនវគ្គ2ហ្នឹងគឺថាកែងរបស់គាត់គឺចេញទៅគឺដឹងថាមានប្រសិទ្ធភាពថាមើលចន្លោះឃើញបានថាជក់កែងមើលប្រឡោះចេះតែឃើញតែពេលអាខានប្រើយូរទៅថារកចន្លោះកែងមិនឃើញចេះតែរឿងកាំងហើយដល់ពេលវាយកែងទៅក៏រឿងអត់សូវសមដែរមិនដឹងយ៉ាងម៉េចតែគាត់ថាមិនយូរទេអត់តែគាត់ប្រឹងប្រែងហើយគាត់អាសាវាយកែងច្រើននឹងគាត់រកសងគាត់ឃើញវិញឥឡូវប្រើជើងសិនសម្រាប់ទឹកមួយប្រើជើងទៅវិញទៅមកតបទីសិនពីណយក៏មិនសូវហ៊ានបុកដែរពីញ៉ាំពីណយបុកគាត់បុកចុងទឹកដាក់ទឹក4ឬទឹក5តែសិនធាក់ទល់ឆ្វេងចងរបស់យាយនីណាគឺជំនាញរបស់គាត់ខាងធាក់នេះហើយបាទគេចាំតែគាត់បាយដាច់បន្ទុកគាត់ធាក់ទប់តែបន្តិចគឺបន្ទុករបស់គាត់ឈ្នះតែម្ដងចាប់ជើងបានក៏ស្ទុះបាយតិចរឿងខើបន្តិចហើយឡតខោឡើងលើផ្ទះកង់មួយចាប់ឡើងរឿងក្តៅម៉ាស៊ីនតិចតែយ៉ាងណាក៏ដោយគឺអត់ទាន់ចេញដូចគ្នាចន្លោទៅទាត់វត្តមកវិញរបស់ភីតណយអត់ទាន់ដល់តុបទឹកមួយក៏បានបញ្ចប់ចូលលេសក់សឥឡូវឈានដល់ទឹក2ហើយបាទទឹក2ហើយយាយនីណាតែច្រឡំយាយនីណាតែពេលយើងធ្លាប់ស្គាល់តែយាយនីណាតែពេលតែគាត់ដាក់ឈ្មោះពិតរបស់គាត់ឲ្យត្រូវតាក់ធានាប័ណ្ណជីជាតិរបស់គាត់គឺបោភិរិទ្ធបាទធាក់ឆ្វេងក៏ទាត់ស្ដាំចាប់ជើងបានរបស់ពីណយចូលអោបគ្រាជ្រែងរៀងខ្លួនលោកអិនខាំរិនញែកអត់ទាន់ហ៊ានឡើងជង្គង់ដូចគ្នាយាយនីណាឥឡូវគឺគាត់មកជាមួយអេវថងគាត់មកហាត់ជាមួយអេវថងហើយគាត់ដាក់គ្រូហាត់របស់គាត់ក៏អេវថងដែរប៉ះតឡោងតិចយាយនីណាក៏ស្រួលតិចដែរក៏ស្រួលឡើងវិញធាក់ឆ្វេងរបស់យាយនីណាចូលមកបុកជង្គង់មួយដល់ភីណយជ្រែងយើងខ្លួនជង្គង់ស្ដាំភីណយចាក់ជង្គង់ស្ដាំទៅវិញទល់ឆ្វេងមករបស់យាយនីណារកចន្លោះកែងមកកែងមួយផឹងថែមស្ដាំមួយទៀតបងប្អូនចំណាំមើលចោះតែយាយនីណាគាត់ហាត់ពេញគឺគាត់អត់ងាយថយទេតែបើសិនជាគាត់ថយទល់អាហ្នឹងគាត់មិនសូវពេញទេអាហ្នឹងមិនតាមការសង្កេតរបស់ខ្ញុំទេឆ្វេងស្ដាំថែមស្ដាំថាក់ទប់កែងឆ្វេងរបស់យាយនីណាកែងថែមមួយទៀត
ตบจะกงนี่เดี๋ยวนากันบัดจะกงพี่น้อยกันบัดไก่พี่น้อยรอบข้าวตามลายไก่ยี่ดีนาต่ออะไรแต่กาวแบบปีกันเนาะกาวแบบปีอยู่ชนะได้ปีปอนตับปุยนั่นคือเราปีปอนตับปุยยังมาชนะเชียงấy cầu là tiếp tuột với tuột năm vì pin nói thì đi nào cao châu tích tích chỗ tuột cắt thì pin nói tuột năm vậy đi nào chập trường bắn cây bốc tham cho cung môi tiên tôi cho cung vì vậy đi nào o bên đến mà vậy đi nào thay đi lo dân mưa khơi lo mà chơi xa căn chương hàng đa hàng đây thì nói về sân chơi là kho na tránh sạp có đó thôiคือcòn đưa còn bốc mà tề là bây là dân bạc đã lên cái bạc đã sật thom cho lời quát con bốc rừng slay đài sau hiền châu khang đài chạm tục bây giờ đây là chọc đặc vi lòng tớiคือxuất vai không tật tì pi mình tích tế chẳng mơ tật bầy toàn hiền đâu kia thế toàn hiền đâu kia thế bây giờ chưa ra đâu ra và họ còn sponsor và bây giờ sẽ tận một lần nhằm sponsor cặp thời cả sẽ tận với sản tiền lại là chắp à về năm là bao nhiêu đi nam pin chỉ giống toàn bị trường toàn máu chặt trường bắn toàn năm rồi thì mấy lần lặp tại mà đó vì nói tao trốn toàn làm được luôn toàn chặt trường bắn một cái phăng vì vậy đi na thì anh to thì để na chả bánh chặt trường nó cứ o men tên làพอทาพิษน้อยก็โจจัดตอดแทะตบมีเยเนนาmột chương bằng bảoเนี่ยจับเจอมันไก่ปักตะเทียนตอดกงกับใบพิษน้อยลางมันจับไปข้างกระไรลึกอันข้ามมันเนี่ยพิษน้อยแต่เยเนนาจับเจอมันบอกไก่ตัวตับปีไปดอนtiếtเลยเฮียนตอดเราไปนี่จับดำเลยเฮียนตอดได้ดาวโจดบอกกงจับกงvìพิษน้อยตัวพี่ใหญ่เลยนะจับกงระบำพี่น้อยจับไทยมวยเดียนโจยพี่น้อยไก่บกช่วยจะกุ้งช่วยระบำพี่น้อยเมื่อตอนใหญ่เนี่ยนะจันเปรียบจะกุ้งtích vàจันเปรียบจะกุ้งtíchพี่น้อยจับดาวบกโจจะกุ้งấy cho nên mà xưa châu cày bao nhiêu thì nà lớn nè tuột tam mò bốc cho cung thuê cung chặt càng rồi là bao phi nói châu là tiền vì phi nói rồi đi na thôi tuột thuê bốc cày là bao nhiêu đi na tuột kỳ dân cạch vì phi nói làm cho cung là lời gì đi na chặt cung bài sân chặt cung thuê một tiền thẹo tôm trộn bỏ chặt cung thẹo chặt cung một cái tới đôi kia to thì nói bốc lăng mấy tên đào châu hồn cái nó bao nhiêu đi na to công to chộp châu là thiết ý bảo phi nói châu cây nó bao nhiêu đi na tuột nó chặt trường bắn cây lên lấy châu mà tiết tuột với cây nằm chặt chuối thay môi tiền nơi ta châu lục chuối tuột với chặt cây nó bao nhiêu đi na chặt trường bắn cây đứng trút đi đây mà chơi tại chỗ thì chọc tận đi bay bọc cây đi có vót cây bị khang lừ thắng bay tật long phật tứ các bạch mà giang mà nè làm đại tận vì rồi nhưng mà bơi tật buồn họ còn ba cô chơi một cái thằng cuối lòng thiên lan vây bởi vì mình bay phần môi bay đập pi đằng tô rít thì gọi là ta chỗ tuột nắm tuột nắm
ចូលមកធាក់ចូលពេញពោះតែម្ដងទាត់ឆ្វេងយាយនេះណាទាត់ស្ដាំចាប់ជើងបាត់កែងរបស់យាយនេះណាបាញ់ទឹកចាយតែម្ដងចាក់ជង្គង់ឆ្វេងទាត់ជង្គង់ពីយាយនេះណាបែកខាងក្រោមអត់ដួលទេមួយកែងគឺពេញឡមែនតើនិយាយនេះណាពីណយនៅតែដើរចូលចូលធាក់មួយជើងដើរចូលទៅទៀតទាត់ឆ្វេងចូលអោបគ្រាទាស់ឲ្យដួលនិយាយនេះណាក៏មិនព្រមដួលចុកចាក់ជង្គង់ឆ្វេងមួយដើរទៅទៀតចូលមកជាមែនតើទាត់តាមបាត់ជង្គង់ឆ្វេងកែងឆ្វេងនិយាយនេះណាអោបគ្រាព្យាយាមអោបគ្រានិយាយនេះណាព្យាយាមទាស់ជង្គង់ពីណយដល់ថ្ងៃនេះគឺចូលមែនតើលែងខ្លាចនិយាយនេះណាហើយលែងខ្លាចហើយទាស់មកជង្គង់ឆ្វេងចាក់ជង្គង់ឆ្វេងទៅដូចគ្នាកាច់ដួលពីនិយាយនេះណាឲ្យពីណយប៉ាន់ចូលពេកចូលមកលោកញ៉ាណាក៏ហាមដែរហាមកាច់ដួលទាត់ឆ្វេងវាយឆ្វេងបកកែងទៅទាត់ជង្គង់ជាប់ដល់ហាមកាន់ខ្សែរេញចូលទៀតធាក់ទប់កែងឆ្វេងនិយាយនេះណាឆ្វេងស្ដាំកែងរបស់ពីណយវិញចាក់ជង្គង់ឆ្វេងទៀតកែងឆ្វេងពីណយនិយាយនេះណាគឺក្រាកកជាប់ក្រាកកចាប់ដៃធាក់ទប់កែងឆ្វេងទាត់ជង្គង់ឆ្វេងពីណយទាត់ជង្គង់ឆ្វេងបោះជង្គង់ទៅរឿងស្រាលដូចគ្នាចូលទៀតលោកឆ្វេងទាត់ជង្គង់កាច់ខាងក្រោមដួលដល់នឹងចូលលោកឆ្វេងបុកជង្គង់កែងឆ្វេងកែងស្ដាំសងយកទល់ជង្គង់ពីណយថ្ងៃនេះគឺឯដុំគឺកម្លាំងមានបុកកែងឆ្វេងដាក់ជើងអាចបុកកែងស្ដាំតោះមួយចាប់ទឹក4ជង្គង់ហើយនិយាយទៅណាគឺជាយឹមបាយកែងបណ្ដាខូជលបង្កើនផលផលពីឆ្លាតពេកជាមួយនឹងវីតាមីន B6 B12 និងតូរីនបន្សល់កាត់បន្ថយការសេទឹកទាំងអាហារជាមួយនឹងសារធាតុរ៉ែទឹកទី5ហើយសម្រាប់អ្នកទាំងពីរថ្ងៃនេះនឹងមានម្នាក់ចាញ់ទាត់ស្ដាំបាយស្ដាំរបស់យេនីណាទៅវិញដល់ជប់បាយស្ដាំរបស់យេនីណាទាត់ស្ដាំពីណយស្ដាំឆ្វេងបោះជង្គង់មកជង្គង់ឆ្វេងចាក់ឆ្វេងទៅវិញរបស់យេនីណាឆ្វេងទាត់ឲ្យដួលអត់ដួលទេហើយក៏ឆ្លៀតបានបន្តិចដែរបាទយេនីណាលែងថយទឹក5ហើយទាត់ឆ្វេងមកទាត់ឆ្វេងសងតាមរបស់យេនីណាបាញ់ទឹកចាយពីណយនឹងដើរចូលទាត់ខាងក្រោមអត់ដួលយេនីណាលែងថយហើយចាក់ទប់ឆ្វេងពីណយដើរចូលទៅទៀតចាប់បានវាយស្ដាំកាច់កឲ្យដួលមិនព្រមដួលនេះគ្នាចូលទៅទៀតពីណយនៅតែចូលបានទាត់ឆ្វេងចាប់បានកែងមកត្រង់នេះគឺនៅប្រឆាត់ពីលើបន្តិចចូលមកទៀតពីណយថ្ងៃនេះគឺចូលច្រើនមែនតើចូលចាក់គង់ផ្ទាស់ចេញពីយេនីណាសិនពីណយចូលការពារក្បាច់យេនីណាតែម្ដងវេស្ដាំមុខឆ្វេងចូលចាប់ដាក់ជង្គង់ទាស់ជាប់ជង្គង់ឆ្វេងគាត់ថាតទល់អត់ចូលវិញទេណាអាចនឹងចាញ់យេនីណាអញ្ចឹងគាត់ចូលច្រើនធាក់ទប់អាចកណាគេដួលចេះអត់ដួលដូចគ្នា
ចូលដល់ទៀតចាក់កងឆ្វេងពីជង្គង់របស់យេណាចាក់កងឆ្វេងមកពីណយជាយាមទាស់ហើយទៅចាក់ថែមមួយទៀតចូលទៅវិញយេណាចូលម្ដងទាត់ឆ្វេងចាប់បានទាត់ឆ្វេងទាត់ស្នាមថែមរបស់យេណាចូលម្ដងទាត់ស្នាមចូលទៅទៀតយេណាសុំចូលម្ដងធាក់ទុំឆ្វេងចូលទៅទៀតទាត់ស្នាមចូលមកបត់គុកកែងឆ្វេងរបស់យេណាចាប់ទឹកទី5រងចាំលទ្ធផលសំបន្ទូដែលជាគូចុងក្រោយនៅពេលនេះក៏បានបញ្ចប់ពេញ5ទឹកដែរចៅក្រមទាំង5រូបគឺបានឲ្យបន្ទូមិនឯកច្ឆន្ទនោះទេចៅក្រមលោកស៊ិនបន្ទឿនបានឲ្យបន្ទូ98ទល់នឹង97បង្គោលខៀវចៅក្រមលោកជារិទ្ធបានឲ្យបន្ទូ98ទល់នឹង97បង្គោលក្រហមចៅក្រមលោករៀមកុសលបានឲ្យបន្ទូ98ទល់នឹង97ចៅក្រមលោកទេសរិនក៏បានឲ្យបន្ទូដូចគ្នាគឺសព98ទល់នឹង97និងចៅក្រមចុងក្រោយគឺលោកសឹងសរិទ្ធបានឲ្យបន្ទូ98ទល់នឹង97ជ័យជំនះមិនឯកច្ឆន្ទ 4-1 បានទៅលើកីឡាករបង្គោលខៀវភេទណយជូលេមួយថយ